បងប្អូនកូនចៅបើដើរចូលមករូងភ្នំជួបរបស់អស់នេះគិតមិនដែររបស់អស់នេះសម្រាប់ខ្ញុំកណាលោកគ្រូគឺចង់ប្រាប់ពុកម៉ែបងប្អូនថាយើងមិនអាចយកឬក៏ប៉ះពាល់របស់អស់នេះបានទេណាគ្រាន់តែយើងបានមើលយើងសំណាងណាស់ទៅហើយក្នុងកន្លែងទីសក្ការៈគ្រប់បូជាឬក៏ភ្នំដែលមានភាពស័ក្តិសិទ្ធិសម្បូរទៅដោយរុក្ខរៈអ្នកតាម្ចាស់ទឹកម្ចាស់ដីជាថែរក្សាគឺយើងមិនអាចយកប្រទេសផ្ដាស់បានទេរបស់ទាំងអស់នេះគឺសិតតែជារបស់ដែលមានម្ចាស់ឬក៏មានគេថែរក្សាកាលណាយើងយកគឺមានគ្រោះថ្នាក់ហើយចំពោះអ្នកយកហើយមួយវិញទៀតអ្នកយកហ្នឹងគឺមានគ្រោះថ្នាក់អ្នកទិញហ្នឹងវាមិនដែលគ្រោះថ្នាក់ទេឧទាហរណ៍ដូចជាអ្នកទិញក្បាលអ្នកតាមិនដែលឃើញមានគ្រោះថ្នាក់ទេគ្រោះថ្នាក់តែអ្នកកាត់ក្បាលអ្នកតាកោះអីចឹងទៅអាហ្នឹងមានគ្រោះថ្នាក់ចំណាំមើលចាស់ពីដើមពីបុរាណនឹងលោកគ្រូចង់ប្រាប់ឲ្យដឹងបងប្អូនកូនចៅទាំងអស់គ្នាដែលបានឃើញវីដេអូនេះក៏សូមអនុមោទនាណាជ្រះថ្លានៅកុសលផលបុណ្យទាំងអស់គ្នានៅក្នុងការមកគោរពប្រតិបត្តិបួងសួងសំណាក់នៅក្នុងរូងភ្នំនេះទាំង33អង្គើជើញគ្រូចិត្តរមួតគ្រូមហាសារកាគ្រូជានួតជាទួតអរិយមេបាក៏សូមអញ្ជើញគ្រូតូចគ្រូធំដែលថែរក្សានៅជ្រោះជ្រងច្រឡំដងអូពើងប្រាសាទលាងនានាអញ្ជើញគុណព្រះអតិទេពទាំងឡាយគុណទេវៈទាំងឡាយដែលថែរក្សានៅព្រៃភ្នំក្រំថ្មច្រកលាងពើងប្រាសាទក៏សូមអញ្ជើញម្ចាស់ទឹកម្ចាស់ដីលោកយាយលោកតារយៈបងបត់និមន្តទាំងអស់ក៏សូមនិមន្តយើងមកជួយប្រសិទ្ធពរជ័យដល់ទូព្រះបង្គំខ្ញុំបករណាដែលបានមកក្រាបថ្វាយវន្ទាបដិបត្តិបូជាក៏សូមឧទ្ទិសដល់បងប្អូនប្រជាពលរដ្ឋនិងសពសត្វទាំងអស់ឲ្យបាននៅសុខសន្តិភាពកុំឲ្យមានសត្រូវណាមកបៀតបៀនបានឡើយឱសថបុរាណសញ្ញាព្រំពាន់ជួយសម្រួលអាការៈរងគ្រោះដោយគ្រឿងញៀនជួយសម្រួលប្រព័ន្ធសរសៃប្រសាទនិងបន្សាបគ្រឿងញៀនទំនាក់ទំនងលេខទូរស័ព្ទ071 971 86និង71 017 651និង251សូមអរគុណ